សូមជម្រាបសួរបងប្អូនជាថ្មីម្ដងទៀតហើយស្វាគមន៍មកកាន់មុខវិជ្ជាអប់រំជីវិតរបស់យើងជាបន្តទៀតនៅថ្ងៃនេះហើយថ្ងៃនេះផងដែរយើងនឹងសិក្សានៅក្នុងមេរៀនទី3នៃសៀវភៅអប់រំជីវិតថ្នាក់ទី5ដែលមេរៀននេះមានចំណងជើងថាព្រះជាម្ចាស់សពវិញ្ញាណ God have all knowledge អញ្ចឹងតើពាក្យថាព្រះជាម្ចាស់សពវិញ្ញាណតើពាក្យនេះមានអត្ថន័យយ៉ាងម៉េចហើយបងប្អូនអាចយល់បានពាក្យនេះថាបងប្អូនអាចនឹងយល់យ៉ាងដូចដែរដូច្នេះដើម្បីឲ្យកាន់តែច្បាស់ជាមួយគ្នាយើងនឹងចូលទៅក្នុងមេរៀនរបស់យើងនៅថ្ងៃជាមួយគ្នាជាមួយនឹងលោកគ្រូមានខកូពីមួយដើម្បីនឹងយើងអានជាមួយគ្នាហើយលោកគ្រូចង់ឲ្យបងប្អូនមកចូលរួមអានដែរបាទខកូពីចងចាំរបស់យើងនៅថ្ងៃនេះគឺនៅសុភាសិតជំពូក15ខ3នៅក្នុងខកូពីនេះបានប្រាប់ថាព្រះនេតនៃព្រះយេហូវ៉ានៅគ្រប់អន្លើយាមមើលឃើញអស់ទាំងទោសទាំងអាក្រក់និងល្អផងជានេះជាខកូពីដែលបងប្អូនអាចនឹងទៅទិញចាំឬក៏អាចអានតពីចប់នៅមេរៀនបងប្អូនអាចនឹងអាននៅផ្ទះក៏បានបាទតែបើមានព្រះគម្ពីរបងប្អូនក៏អាចបើកមើលនៅក្នុងព្រះគម្ពីរសុភាសិតជំពូក15ខ3ដូច្នេះសូមឲ្យលោកគ្រូបញ្យល់នៅទីនេះយើងឃើញថាបាទGod can see everything everywhere all the time ព្រះអាចនឹងមើលឃើញគ្រប់អ្វីទាំងអស់នៅគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាព្រះជាម្ចាស់សពព្រះハតបាទសពពញ្ញញាណនេះមានន័យថាព្រះជាម្ចាស់ជ្រាបដឹងគ្រប់ការទាំងអស់ទ្រង់ជ្រាបអ្វីដែលធ្លាប់បានកើតឡើងនិងអ្វីដែលនឹងកើតឡើងនៅពេលអនាគតដែរព្រះជាម្ចាស់ទ្រង់ជ្រាបដឹងគ្រប់ការទាំងអស់ដែលយើងមិនអាចដឹងបានទ្រង់ដឹងពីចំនួនផ្កាយនៅលើមេឃហើយទ្រង់ហៅវាតាមឈ្មោះរបស់វាទ្រង់ក៏ស្គាល់ឈ្មោះរបស់ពួកយើងម្នាក់ដែលទ្រង់ស្គាល់យើងច្បាស់ជាងយើងស្គាល់ខ្លួនយើងទៅទៀតសូម្បីតែចំនួនបាទសរសៃសក់នៅលើក្បាលរបស់យើងក៏ទ្រង់ជ្រាបដែរមួយទៀតព្រះជាម្ចាស់ទ្រង់ទតឃើញយើងគ្រប់ពេលវេលាទ្រង់ជ្រាបទាំងអស់អ្វីដែលយើងនិយាយនិងអ្វីដែលយើងធ្វើទ្រង់ថែមទាំងជ្រាបពីអ្វីដែលយើងគិតទៀតផងទ្រង់ក៏ជ្រាបពីគ្រប់ការសម្ងាត់ទាំងអស់ដែលគ្មានការអ្វីមួយដែលអាចលាក់កំបាំងទ្រង់បានឡើយព្រះគម្ពីរប្រាប់ថាគ្មានអ្វីកើតមកដែលទ្រង់ទតមិនឃើញនោះឡើយគឺគ្រប់ទាំងអស់នៅជាអាក្រាតហើយចំហនៅចំពោះព្រះនេតនៃព្រះដែលយើងរាល់គ្នាត្រូវរាប់ទាំងអស់ទូលថ្វាយទ្រង់នៅហេព្រើរជំពូក4ខ13មួយទៀតដោយព្រោះទ្រង់ជ្រាបដឹងគ្រប់ការទាំងអស់ទ្រង់មិនដែលធ្វើអ្វីខុសឡើយត្រូវផ្លូវនៃទ្រង់ល្អឥតខ្ចោះព្រះគម្ពីរប្រាប់ថាឯព្រះផ្លូវនៃទ្រង់គ្រប់លក្ខទំនុកដំកើងជំពូក18ខ30ដូច្នេះហើយនៅទីនេះអត់ប្រាជ្ញយើងច្បាស់ថាព្រះអង្គទ្រង់សពពញ្ញញាណមានព្រះអង្គទ្រង់ដឹងទ្រង់ជ្រាបទាំងអស់នៅទីនេះបានបញ្យល់ប្រាជ្ញយើងលម្អិតហើយទ្រង់បានស្គាល់អ្វីទាំងអស់ទ្រង់គ្រប់ចំណែកទាំងអស់ដែលមាននៅក្នុងខ្លួនយើងដែលមាននៅចំពោះយើងគឺព្រះអង្គទ្រង់ជ្រាបហើយទ្រង់ដឹងនេះបានបង្ហាញប្រាប់យើងយ៉ាងច្បាស់អំពីការដែលព្រះអង្គទ្រង់សពពញ្ញញាណទ្រង់ស្គាល់ទ្រង់ដឹងណាសូម្បីតែអ្វីដែលនឹងបានកើតឡើងរួចហើយអ្វីដែលមិនទាន់នឹងកើតឡើងបាទក៏ដូចជាអ្វីដែលនៅពេលអនាគតទ្រង់ជ្រាបទាំងអស់ដូច្នេះហើយលោកគ្រូមានរឿងរបស់លោកយូសែបមួយហើយចង់ឲ្យបងប្អូនអ្នកគ្នាបានមើលជាមួយគ្នា
Jacob lived in the land where his father had stayed, the land of Canaan. This is the account of Jacob's family line. Joseph, a young man of 17, was tending the flocks with his brothers, the sons of Bilhah and the sons of Zilpah, his father's wives, and he brought their father a bad report about them. Now Israel loved Joseph more than any of his other sons, because he had been born to him in his old age, and he made an ornate robe for him. When his brothers saw that their father loved him more than any of them, they hated him and could not speak a kind word to him. Joseph had a dream, and when he told it to his brothers, they hated him all the more. He said to them, "Listen to this dream I had. We were binding sheaves of grain out in the field when suddenly my sheaf rose and stood upright, while your sheaves gathered around mine and bowed down to it." His brothers said to him, "Do you intend to reign over us? Will you actually rule us?" And they hated him all the more because of his dream and what he had said. Then he had another dream, and he told it to his brothers. "Listen," he said, "I had another dream, and this time the sun and moon and 11 stars were bowing down to me." When he told his father as well as his brothers, his father rebuked him and said, "What is this dream you had? Will your mother and I and your brothers actually come and bow down to the ground before you?" His brothers were jealous of him, but his father kept the matter in mind. Now his brothers had gone to graze their father's flocks near Shechem, and Israel said to Joseph, "As you know, your brothers are grazing the flocks near Shechem. Come, I am going to send you to them." "Very well," he replied. So he said to him, "Go and see if all is well with your brothers and with the flocks, and bring word back to me." Then he sent him off from the valley of Hebron. When Joseph arrived at Shechem, a man found him wandering around in the fields and asked him, "What are you looking for?" He replied, "I'm looking for my brothers. Can you tell me where they are grazing their flocks?" "They have moved on from here," the man answered. "I heard them say, 'Let's go to Dothan.'" So Joseph went after his brothers and found them near Dothan. But they saw him in the distance, and before he reached them, they plotted to kill him. "Here comes that dreamer," they said to each other. "Come now, let's kill him and throw him into one of these cisterns and say that a ferocious animal devoured him. Then we'll see what comes of his dreams." When Reuben heard this, he tried to rescue him from their hands. "Let's not take his life," he said. "Don't shed any blood. Throw him into this cistern here in the wilderness, but don't lay a hand on him." Reuben said this to rescue him from them and take him back to his father. So when Joseph came to his brothers, they stripped him of his robe, the ornate robe he was wearing, and they took him and threw him into the cistern. The cistern was empty, there was no water in it. As they sat down to eat their meal, they looked up and saw a caravan of Ishmaelites coming from Gilead. Their camels were loaded with spices, balm and myrrh, and they were on their way to take them down to Egypt. Judah said to his brothers, "What will we gain if we kill our brother and cover up his blood? Come, let's sell him to the Ishmaelites and not lay our hands on him. After all, he is our brother, our own flesh and blood." His brothers agreed. So when the Midianite merchants came by, his brothers pulled Joseph up out of the cistern and sold him for 20 shekels of silver to the Ishmaelites, who took him to Egypt. When Reuben returned to the cistern and saw that Joseph was not there, he tore his clothes. He went back to his brothers and said, "The boy isn't there. Where can I turn now?" Then they got Joseph's robe, slaughtered a goat and dipped the robe in the blood. They took the ornate robe back to their father and said, "We found this. Examine it to see whether it is your son's robe." He recognized it and said, "It is my son's robe. Some ferocious animal has devoured him. Joseph has surely been torn to pieces." Then Jacob tore his clothes, put on sackcloth and mourned for his son many days. All his sons and daughters came to comfort him, but he refused to be comforted. "No," he said, "I will continue to mourn until I join my son in the grave." So his father wept for him. Meanwhile, the Midianites sold Joseph in Egypt to Potiphar, one of Pharaoh's officials, the captain of the guard. បាទអរគុណហើយយើងឃើញថានេះគឺជារឿងដែលមួយដែលបានបង្ហាញប្រាប់ពីជីវិតរបស់លោកយូសេបជាក្មេងបាទគ្វាលគោម្នាក់ហើយឃើញថាយើងអត់ដឹងថាបាទជីវិតរបស់គាត់នឹងទៅជាបែបណាហើយយើងឃើញថាសូម្បីតែបងរបស់គាត់បានធ្វើបាបគាត់ហើយលក់គាត់ហើយបាទទៅឲ្យអ្នកដទៃដូច្នេះហើយប្រហែលជាយើងគិតថារឿងគឺវាចប់តែប៉ុណ្ណេះប៉ុន្តែយើងសម្លឹងមើលយើងឃើញថានៅក្នុងនេះមានផែនការរបស់ព្រះអង្គបានជ្រាបព្រះអង្គបានដឹងអំពីដំណើរជីវិតរបស់លោកយូសេបដូច្នេះហើយនៅចុងបញ្ចប់នៃរឿងនេះគឺលោកយូសេបត្រឡប់ទៅជាអ្នកមួយធំបាទ
បន្ទាប់អំពីស្ដេចដែលជាអ្នកគ្រប់គ្រងនៅក្នុងប្រទេសមួយហើយគាត់បានទទួលបាននៅការដឹកនាំរបស់ព្រះតែព្រះអង្គបានសម្ដែងដល់គាត់ធ្វើគាត់បានត្រឡប់ទៅជាអ្នកដែលមានបាទប្រាជ្ញាខាងកាត់ស្រាយនៅបាទនៅពេលមួយគាត់បានកាត់ស្រាយនៅសុបិនរបស់ស្ដេចហើយក៏បានស្ដេចបានឲ្យគាត់បានត្រឡប់ទៅជាអ្នកដែលធំមែនតើបន្ទាប់ពីព្រះអង្គបន្ទាប់ពីស្ដេចដូច្នេះហើយយើងត្រឡប់មកវិញថាគឺព្រះទ្រង់សពព្រះវិញ្ញាណព្រះអង្គទ្រង់ស្គាល់អំពីយើងម្នាក់ហើយព្រះអង្គស្គាល់អំពីជីវិតរបស់លោកយូសែបដូច្នេះហើយកុំឲ្យយើងគិតថាយើងអាចនឹងលាក់បាំងនៅអំពើបាបណាមួយនៅអ្វីមួយហើយយើងអាចលាក់បាំងពីមនុស្សបានប៉ុន្តែយើងមិនអាចនឹងលាក់បាំងពីព្រះហើយយើងបានតែពីព្រោះថាព្រះអង្គទ្រង់សពព្រះវិញ្ញាណព្រោះថាព្រះអង្គទ្រង់ដឹងហើយព្រះអង្គទ្រង់ជ្រាបអំពីអ្វីទាំងអស់នៅក្នុងគំនិតរបស់យើងនៅក្នុងចិត្តរបស់យើងដូច្នេះហើយចូលឲ្យបងប្អូនបានបន្តនៅក្នុងការដែលគោរពកោតខ្លាចដល់ព្រះអង្គនៅព្រោះព្រះអង្គទ្រង់ជាព្រះស្គាល់ព្រះអង្គដឹងអំពីចិត្តរបស់យើងបាទអរគុណច្រើនហើយមេរៀនរបស់យើងបានចប់តែត្រឹមនេះហើយលោកគ្រូអរគុណច្រើនហើយយើងនឹងជួបគ្នានៅមេរៀនបន្តទៀតសូមអរគុណសូមព្រះប្រទានពរដល់បងប្អូនទាំងអស់គ្នា